อนุรัฐมนตรีกระทรวงการบริเตสหรัฐอเมริกจุมรุ่งเอารัฐบาลประเทศกัมพูชีบ่มพลืออเมริกาเวียกมติอาเกียจำนวนปีได้อุปถัมภ์ทวิกาโดยสหรัฐอเมริกในชเนริมนั่งบังฮานอเมริกาปรุยบรมจุบมูลฐานยูทีจันสาธารณรัฐประชาธิปไตยจันหรือ PRC ในประเทศกัมพูชีพองได้การปรุยบรมนิทฟูลางบรรทออปีอนุรัฐมนตรีกระทรวงการบริเตสหรัฐอเมริกเนสเลย์วันดีเชอร์แมนบานจูบิพิษาจมวยประมุกรัฐบาลประเทศกัมพูชีการปิดท้ายทีมวยไข่มิถุนามาสัมัยนี้อนุรัฐมนตรีการบริษัทสหรัฐอเมริกเนสเลย์เวนดี้เชอร์แมนบานริกลทาบารัฐบาลกัมพูชีมันบอกสลายอเมริกาวีกัมติจักรีปีได้อบทอมทวิกาโดยสหรัฐอเมริกเนริมหนึ่งมูลฐานยูทีร์จันในกัมพูชีบานฉบับหลอดีนุคือมีในทางกัมพูชีกับปุ่งมือสลายอธิปไตยครูนัยហើយក៏ជាការបង្កឲ្យមានការគម្រាមកំហែងដល់សន្តិសុខក្នុងតំបន់និងប៉ះពាល់ជាអវិជ្ជមានដល់ទំនាក់ទំនងរវាងកម្ពុជាសហរដ្ឋអាមេរិកផងដែរមន្ត្រីការបរទេសរូបនេះបានជំរុញឲ្យមេដឹកនាំប្រទេសកម្ពុជារក្សានូវគោលជំហរការបរទេសឯករាជ្យដែលមានតុល្យភាពដើម្បីផលប្រយោជន៍ល្អសម្រាប់ប្រជាពលរដ្ឋប្រទេសកម្ពុជាជាពិសេសគឺត្រូវងាកទៅគោរពគោលការណ៍និងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី1991របស់ខ្លួនឲ្យបានខ្ជាប់ខ្ជួនឡើងវិញកាលពីថ្ងៃទី1ខែមិថុនាឆ្នាំ2021អនុរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកអ្នកស្រី Wendy Sherman បានធ្វើដំណើរមកបំពេញទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជាដើម្បីបង្ហាញអំពីការបដិញ្ញាចិត្តរបស់សហរដ្ឋអាមេរិកចំពោះភាពចាំបាច់នៅអាស៊ានក្នុងការរកដំណោះស្រាយបញ្ហាកម្រិតទ្វេភាគីនិងក្នុងតំបន់ក្នុងពេលបច្ចុប្បន្ននេះទាក់ទងនឹងបញ្ហានេះប្រមុខរដ្ឋាភិបាលលោកហ៊ុនសែនបានសរសេរលើទំព័រ Facebook ផ្លូវការរបស់លោកក្រោយជំនួបជាមួយអនុរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកអ្នកស្រី Sherman កាលពីថ្ងៃទី1ខែមិថុនាដោយគ្រាន់តែលើកឡើងស្នើឲ្យសហរដ្ឋអាមេរិកពិនិត្យពិចារណាដំណោះស្រាយបំណុលដែលកម្ពុជាមានចំពោះសហរដ្ឋអាមេរិកតាមវិធីទ្វេភាគីតែប៉ុណ្ណោះលោកហ៊ុនសែនមិនបានលើកឡើងអំពីការដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាណាមួយនោះទេជាមួយបញ្ហានេះប្រធានប្រតិបត្តិនៃចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យលោកទូចវិបុលបានចេញសេចក្តីថ្លែងការណ៍ជំវិញជំនួបការទូតរវាងមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាជំនួបនេះគឺជាការដាស់តឿនដល់លោកហ៊ុនសែនដែលតែងក្បត់ឆន្ទៈរាជលោកអះអាងថាកាយវិការដ៏ម៉ឺងម៉ាត់របស់មន្ត្រីការទូតជាន់ខ្ពស់សហរដ្ឋអាមេរិករូបនេះបានបង្ហាញឲ្យឃើញអំពីការជ្រោមជ្រែងនៅការស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញព្រោះថាអ្នកស្រីបានរំលឹកលោកហ៊ុនសែនអំពីខ្លឹមសារនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីផងដែរដែលនេះជារង្វាន់ដ៏ធំដែលសហរដ្ឋអាមេរិកផ្ដល់ឲ្យប្រជាពលរដ្ឋខ្មែរស្របពេលអធិបតេយ្យជាតិរបស់ប្រទេសកម្ពុជាកំពុងស្ថិតក្នុងភាពមិនច្បាស់លាស់ក្នុងពេលបច្ចុប្បន្ននេះទាក់ទងនឹងបញ្ហានេះកាលពីថ្ងៃទី20ខែមិថុនាឆ្នាំ2021លោកហ៊ុនសែនបានអះអាងក្នុងសន្និសីទអន្តរជាតិលើកទី26ស្ដីអំពីអនាគតនៅទ្វីបអាស៊ីថាបើមិនឲ្យរដ្ឋាភិបាលប្រទេសកម្ពុជាទៅពឹងមហាអំណាចចិនតើឲ្យកម្ពុជាទៅពឹងបរទេសមួយណាខណៈប្រទេសចិនបានផ្ដល់ជំនួយជាច្រើនដល់កម្ពុជាក្នុងពេលបច្ចុប្បន្ននេះការលើកឡើងរបស់លោកហ៊ុនសែនគឺមានខ្លឹមសារស្របគ្នានឹងការរិះគន់របស់មេដឹកនាំអាស៊ានមួយចំនួនដែលតែងតែរិះគន់ថាប្រទេសកម្ពុជាបានផ្ដល់ផលប្រយោជន៍ដល់រដ្ឋាភិបាលក្រុងប៉េកាំងយ៉ាងច្រើនក្រោយលោកហ៊ុនសែនរៀបរៀងសេចក្តីថ្លែងការណ៍របស់អាស៊ានស្ដីអំពីបញ្ហាសមុទ្រចិនខាងត្បូងជាច្រើនលើកច្រើនសារមកនោះកាលពីចុងខែកក្កដាឆ្នាំ2020រដ្ឋមន្ត្រីក្រសួងការពារជាតិសហរដ្ឋអាមេរិកលោក Mark Esper បានលើកឡើងក្នុងកិច្ចពិភាក្សាតាមបណ្ដាញអ៊ីនធឺណិតដែលរៀបចំដោយវិទ្យាស្ថានអន្តរជាតិសម្រាប់ការសិក្សាយុទ្ធសាស្ត្រថាសូមកម្ពុជាកុំនៅក្រោមឥទ្ធិពលរបស់ចិនបន្តទៅទៀតព្រោះបញ្ហានេះនឹងធ្វើឲ្យប្រទេសកម្ពុជាបាត់អធិបតេយ្យជាតិនិងឯករាជ្យភាពរបស់ខ្លួន។